ស្នងការនគរបាលជាតិឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនស្នើឲ្យស្នងការនគរបាលខេត្តព្រះវិហារដែលទើបទទួលបានការតែងតាំងថ្មីត្រូវលុបបំបត្តិភាពអសកម្មមិនត្រូវមានជំងឺទូឯកនិងបព្វពួកនិយមនោះទេពិសេសត្រូវមានសាមគ្គីភាពទីក្នុងការស្នើដូចនេះធ្វើឡើងគ្រាដែលឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចកាឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអញ្ជើញជាអធិបតីក្នុងពិធីប្រកាសទេភារកិច្ចនិងតែងតាំងមុខតំណែងស្នងការនៃស្នងការដ្ឋាននគរបាលខេត្តព្រះវិហារនាព្រឹកថ្ងៃទី11ខែឧសភាឆ្នាំ2017នេះនៅសាលប្រជុំសាលាខេត្តព្រះវិហារឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនបញ្ជាក់ថាក្នុងនាមជាបញ្ជាការអង្គភាពអនុវត្តច្បាប់មួយក្នុងនាមជាស្នងការកិច្ចការធំណាស់សេនាធិការជួនខេត្តដឹកនាំកងកម្លាំងរាប់ពាន់នាក់នៃនគរបាលខេត្តព្រះវិហារធ្វើម៉េចឲ្យបានឯកភាពគ្នាទាំងស្មារតីទាំងឆន្ទៈសាមគ្គីភាពសហការដើម្បីឲ្យជោគជ័យភារកិច្ចស្នងការម្នាក់ឯងទៅធ្វើអីកើតក៏ប៉ុន្តែស្នងការម្នាក់ឯងជាម៉ែឪគេអញ្ចឹងតួនាទីម៉ែឪគេជាបញ្ជាការតម្រូវធ្វើអីជាគំរូឲ្យបងប្អូនធ្វើតាមអញ្ចឹងគឺថាអត់មានទេយើងត្រូវលើកទឹកចិត្តបងប្អូនដែលនៅទីនេះនិយាយឲ្យហើយអត់មានថាហេសុំផ្ទេពីនោះមកគឺធ្វើកន្លែងនេះកន្លែងនោះហេទុកចិត្តអ្នកនេះទុកចិត្តអ្នកនោះអញ្ចឹងបានន័យថាក្រៅពីបងប្អូនឯងអត់ទុកចិត្តគេទេចុះមិនអញ្ចឹងអានឹងគឺហាមឲ្យហើយមិនបាច់សុំទេថ្ងៃនេះគឺឧត្តមសេនីយ៍ប្រធានបុគ្គលិកជួយចាំគ្នាកុំដាក់ឲ្យខ្ញុំសញ្ញាទេមកអីមិនបាច់ទេទេបងប្អូននៅទីនេះមានច្រើនណាស់លើកទឹកចិត្តបងប្អូននៅទីនេះត្រូវការឋានៈត្រូវការតួនាទីលើកទឹកចិត្តឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនបានមានប្រសាសន៍ថាស្នងការនគរបាលខេត្តថ្មីត្រូវធ្វើជាសេនាធិការជូនគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តជុំវិញការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសង្គមពិសេសការអនុវត្តយុទ្ធនាការសំខាន់សំខាន់របស់រាជរដ្ឋាភិបាលក៏ដូចជាការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យមានប្រសិទ្ធភាពបើយើងធ្វើបានល្អគឺយើងបានបំពេញកាតព្វកិច្ចរបស់យើងក្នុងនាមជាកងកម្លាំងសមត្ថកិច្ចដែលបម្រើប្រជាពលរដ្ឋពិតប្រាកដឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតបន្តថាគិតត្រឹមថ្ងៃនេះយើងនៅសល់24ថ្ងៃទៀតយុទ្ធនាការឃោសនាបោះឆ្នោតយើងនៅសល់24ថ្ងៃទៀតបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដូច្នេះខេត្តព្រះវិហារមានជាង300ការិយាល័យយើងប្រើប្រាស់កម្លាំងជាង600នាក់ដើម្បីការពារសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់ឲ្យបានល្អប្រសើរក្នុងពេលយុទ្ធនាការបោះឆ្នោតក៏ដូចជានៅថ្ងៃបោះឆ្នោតក្នុងឱកាសនោះដែរឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិក៏បានឧបត្ថម្ភដល់ស្នងការដ្ឋាននគរបាលខេត្តព្រះវិហារថវិកា5លានរៀលអាវកអន្តរាគមន៍50អាវចរាចរ50និងដំបងបញ្ជាចរាចរ50បញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តព្រះវិហារនិងបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តព្រះវិហារក្នុងមួយអង្គភាព2លានរៀល
សូមបញ្ជាក់ថាលោកឧត្តមសេនីយ៍ត្រីយិនចំណានស្នងការរងនគរបាលខេត្តក្រចេះត្រូវបានទេភារកិច្ចនិងតែងតាំងមុខតំណែងជាស្នងការនគរបាលខេត្តព្រះវិហារជំនួសលោកឧត្តមសេនីយ៍ទូស៊ីគីរីដែលត្រូវបានដាក់ឲ្យចូលនិវត្តន៍